អាយ៉ាឆ្ងាញ់រងថ្ងៃអញ្ចឹងគិតតែមិនចេះថ្ងៃនេះបងស្រីនឹងខ្ញុំគាត់កំងណែមផងហើយសង្វាក់ផងសាច់ត្រីបងប្អូននិយាយពីក្មួយក្មួយនឹងខ្ញុំវិញខ្ជូតខ្ជូតដល់ហើយបងប្អូនអើយមើលគេលេងជាមួយគ្នានេះសិតតគៀកស្មាគៀកចកេះគៀកអីណាណីណែថ្ងៃហ្នឹងក្មួយក្មួយនឹងខ្ញុំអត់បានទៅរៀនណាដោយសារគ្រូគ្រូគាត់សុំច្បាប់អញ្ចឹងហើយអត់បានទៅរៀនទេមកផ្ទះលោកយាយអញ្ចឹងណាហើយគេលេងជាមួយគ្នាយ៉ាងសប្បាយហ្មងឥឡូវហ្នឹងនឹងខ្ញុំជាមួយបងស្រីភ្លោះបានដើរផ្សារអូឡ িম ពិកបងប្អូនអើយមករកមើលទិញសាប៊ូទឹកបោកក្អាវហើយនឹងមើលសារ៉ុងខ្លះខ្លះទិញយកទៅស្រុកបារាំងវិញផងដែរមកផ្សារក៏មានអ្នកស្គាល់ច្រើនដែរបងប្អូនអើយស្រែកហេរោពេញហ្នឹងនិយាយទៅសប្បាយម្យ៉ាងដែរដល់ពេលទៅណាមកណាមានបងប្អូនស្គាល់ច្រើនអញ្ចឹងនេះឥឡូវនឹងខ្ញុំមកតូបនេះបងប្អូនឃើញតំណងហើយនៅចំមុខផ្លូវខ្ជិលដើរចូលទៅក្នុងទៀតមកមើលសារ៉ុងនៅនឹងហ្មងគាត់បង្ហាញពីសារ៉ុងមានតាមម៉ាកតាមម៉ូដតាមបោះប្រទេសផ្សេងផ្សេងអីចឹងណាបងប្អូនអើយមានបោះម៉ាឡេមានបោះយួនមានបោះថៃមានអីចឹងទៅតែនឹងខ្ញុំយកអាល្អមិនដឹងបោះអីនេះមិនបានសួរគាត់ដែរដូចជាបោះម៉ាឡេដូចបោះម៉ាឡេលេខ1ណាបងប្អូនគាត់បង្ហាញហ្នឹងហ្នឹងហើយដូចចឹងទៅយកថងរៀងធំល្មមដើម្បីស្លៀកទៅឲ្យឃើញស្អាតហើយសាច់សរងក៏វាស្អាតដែរម្យ៉ាងបោកអត់ចេញពណ៌ស្លោកស្លេកទេបើយើងយកសរងរៀងថោកវាចេញពណ៌ស្លេកអស់ហ្មងហើយគោមផ្កានិងថងសរងអីក៏វាពុំសូវធំស្អាតដែរសំខាន់នឹងគឺនឹងខ្ញុំឆ្លាញ់រកពណ៌ស្រស់ស្រស់ដើម្បីស្លៀកថតបង្ហាញបងប្អូនពេលទៅប្រាំងវិញណាចេញពីផ្សារអូឡ িম ពិកវិញចាក៏នឹកឃើញថាចង់ញ៉ាំទឹកអំពៅគៀបថ្មីថ្មីស្រស់ស្រស់ផ្អែមឈ្ងុយឆ្ងាញ់ដោយសារថានៅស្រុកប្រាំងអំពៅមិនសូវឆ្ងាញ់ទេទិញតាកំប៉ុងញ៉ាំនឹងបងប្អូនឯងខ្ញុំមកអត់បានទៅប៉ារី13ដើម្បីទិញអំពៅស្រស់ស្រស់ឬក៏ធ្វើខ្លួនឯងអីទេអញ្ចឹងហើយមកស្រុកខ្មែរញ៉ាំមួយណាណីហ្មងគ្រាន់ថានឹងខ្ញុំអត់ដាក់តកអេខ្លាចរៀកអញ្ចឹងហើយទិញតែទឹកអំពៅគេសុតសុតអញ្ចឹងណាឲ្យគេកិនយកតែទឹកទៅយើងយកទៅដាក់ក្លាសេក្នុងទូទឹកកកឲ្យត្រជាក់ទៅញ៉ាំឆ្ងាញ់ណាបងប្អូនដោយសារអាកាសធាតុនៅស្រុកខ្មែរយើងវាក្តៅអញ្ចឹងញ៉ាំទឹកផ្អែមផ្អែមឆ្ងាញ់ខ្លាំងមែនទែននឹងខ្ញុំក៏នៅស្រុកខ្មែរជួយចិត្តញ៉ាំពុំសូវលួសថ្ងៃដែរហ្នឹងទឹកអំពៅហ្នឹងឲ្យតែមិនក្តៅខ្លាំងគឺញ៉ាំមិនបើមានទឹកថ្នោតញ៉ាំទឹកថ្នោតមានទឹកអំពៅញ៉ាំទឹកអំពៅអញ្ចឹងទៅពេលមកដល់ផ្ទះវិញស្រាប់តែឃើញបងស្រីនឹងខ្ញុំគាត់យកសង្វាក់សាច់ត្រីនេះមកឲ្យញ៉ាំគាត់ថាទឹកមកដល់គេទុកមួយថ្ងៃរៀងជួណាបងប្អូនអញ្ចឹងផ្ញើមកដល់គឺមកល្មមឆ្ងាញ់តែម្ដងតែសម្រាប់នឹងខ្ញុំជួជាងនឹងបន្តិចទៀតបានឆ្ងាញ់ត្រូវចិត្តតែបើម៉ាក់ឲ្យបងប្អូននឹងខ្ញុំប៉ុណ្ណឹងគឺគាត់ជួឆ្ងាញ់ហើយអូឆ្ងាញ់មែនទែនបងប្អូនអើយមានទាំងណែមសាច់ត្រីមានទាំងសង្វាក់សាច់ត្រីនិយាយទៅគឺថាអែមសែមែនទែនមកស្រុកខ្មែរសបូរញ៉ាំអីក៏មានអីក៏មានដែរបើនិយាយពីរឿងញ៉ាំវិញនឹងខ្ញុំញ៉ាំណាណីជួនកាលក៏បានថតឲ្យបងប្អូនបានឃើញខ្លះខ្លះទៅជួនកាលក៏អត់បានថតអញ្ចឹងណាបងប្អូនពេលខ្លះឃ្លានពេកញ៉ាំភ្លេចថតអញ្ចឹងណាមកស្រុកខ្មែរលើកនេះល្មមញ៉ាំហ្មងនឹងខ្ញុំដោយសារតែខានញ៉ាំយូរឆ្នាំហើយរបស់ខ្មែរអញ្ចឹងមកលើកនេះមានទេបងប្អូនអើយញ៉ាំណាណីឥឡូវហ្នឹងនឹងខ្ញុំញ៉ាំឆៅអញ្ចេះសិនចាំតទៅស្អែកម្ដាយនឹងខ្ញុំហើយនឹងបងស្រីរបស់នឹងខ្ញុំគាត់ធ្វើនំបញ្ចុកធ្វើទឹកត្រីដាក់បន្លែដាក់អីញ៉ាំមួយសង្វាក់នឹងហើយសង្វាក់នឹងយើងចង់ញ៉ាំឆៅអញ្ចឹងក៏បានយើងចង់យកទៅអាំងក្តៅក្តៅបន្ថែមញ៉ាំទៀតក៏បានដែរបងប្អូនតាមចំណង់ចំណូលចិត្តរបស់យើងដែលយើងចូលចិត្តទេថាតើយើងចង់ញ៉ាំបែបណាអ្នកខ្លះគាត់យកទៅអាំងណាវាកាន់តែឈ្ងុយហើយក្តៅក្តៅឆ្ងាញ់អញ្ចឹងណាបងប្អូនតែសម្រាប់នឹងខ្ញុំមកដល់ពីផ្សារភ្លាមដូរកៅអៅភ្លាមអង្គុយញ៉ាំហ្មងដោយសារថាវាឃ្លានផងបងប្អូនយើងដើរផ្សារក្តៅហត់ផងជិះម៉ូតូព្រោះផ្សារអូឡ িম ពិកហ្នឹងវានៅជិតផ្ទះដែរมันជាឆ្ងាយអីណាស់ណែអញ្ចឹងហើយជិះឡានវាស្ទះវាអីហើយពិបាកចតបាក់អីអញ្ចឹងហើយជិះម៉ូតូទៅវាលឿនត្រូវចិត្តយើងជាងមកដល់ភ្លាមបានញ៉ាំឆ្ងាញ់ហើយទឹកអំពៅតិចផ្អែមឈ្ងុយទៀតអូយឆ្ងាញ់ណាស់ល្ងាចឡើងនឹងបន្ថែមបបរត្រីមួយចានទៀតញ៉ាំអីក៏ញ៉ាំមឹងបងប្អូនអើយធ្វើម៉េចទេយូយូមកម្ដងមានអីញ៉ាំនឹងឃ្លានអីចង់អីញ៉ាំនឹងហើយកុំថាអីថាវ៉ាន់បងប្អូនអើយធ្វើម៉េចនឹងខ្ញុំនៅឆ្ងាយមកឃ្លានគ្រប់ទៅមុខនឹងមួយថ្ងៃញ៉ាំមនុស្សមួយថ្ងៃញ៉ាំមនុស្សអញ្ចឹងណាតំណងហេបងប្អូនបបរត្រីគេនេះប៉ុន្តែសម្រាប់នេះខ្ញុំរៀងផ្អែមបន្តិចមហូបនៅស្រុកខ្មែរយើងភាគច្រើនធ្វើរៀងផ្អែមផ្អែមបងប្អូនតាំងពីនឹងខ្ញុំដើរញ៉ាំកន្លងមកនេះណាឬក៏ខ្ចប់ញ៉ាំតាមកន្លែងផ្សេងៗភាគច្រើនរៀងផ្អែមផ្អែមជួនកាលកន្លែងខ្លះរៀងប្រៃផ្អែម
ែមមុតមែនតែនបើនៅស្រុកប្រាំងវិញគេញ៉ាំរសជាតិរៀងឡំឡំណាបងប្អូនម្ហូបមិនសូវដុតខ្លាំងទេឬក៏មួយទៀតអាចថាបានមកពីនាងខ្ញុំខានទទួលរសជាតិនៅស្រុកខ្មែរយូអញ្ចឹងហើយវារៀងប្លែកមាត់នាងខ្ញុំតិចដែរតែឆ្ងាញ់ដែរបងប្អូននឹងឯងបងប្អូនវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាបងប្អូននឹងចូលចិត្តហើយអត់ប្រកែកប្រកាននាងខ្ញុំទេបើមានខុសតោះអីសូមអភ័យទោសដល់រូបនាងខ្ញុំផងអញ្ចឹងនាងខ្ញុំសូមអរគុណសូមជម្រាបលា